ខ្ញុំបោកឲ្យតា2000ហ្នឹងកុំផ្លេមិត្តភក្តិបោកឲ្យទៅអូនអូនអឺតើខ្ញុំបោកឲ្យហ្វ្រីចឹងលឿនហ្នឹងវីដេអូអាអាខ្ញុំគិតលុយវីដេអូខ្ញុំលែងយកបាត់ពុកមែនបាត់ពុកលែងនេះមែនដែរបាត់ពុកមែនដែរអូយយើងអត់ទេគេហ្វ្រីឲ្យគេកែកៅឥឡូវបើអាវអាវសតអាវ3 2000ដាក់អំនឹងហើយបងអំឆាសាយទៅទេបាទទូសាយចាំប៉ាន់យកបិទទៅណាហើយបងមកបងពីមកទីយកបងមកវិញឯងមកលេងយកទៅណាបាទឯងមកក្រាស់ទុកនៅនឹងសិនហើយដាប់9ចាំមើលមើលលេខកាន់មើលយ៉ាប់អើលខ្ញុំតាមដាប់9ហ្នឹង33ស្អីចាំដល់អូអត់ទេចាំទីអានម៉ានអើដល់គេដេកដល់ពេលមេប្រមានចេះនេះដែរហ្នឹងបងអត់មានអ្នកជួយទេណាដងតែ15 15បងមកជូស្អាតណាស់អើយអើណាអាអាយសអាយស